គាត់ចាំកូនធាក់ធាក់ អឺថត់អើយ ស្រួលមើលអាអឺតិចតិចកូនតិចតិចសិនអញមើលភ្លើងសិនចូលមកអើយពេញទេអាមើលអាហ្នឹងចំណងស្លាឯងកូនឯងលយអឺអូនងាប់ទៅអារោទីមើលកូនរោថ្ងៃនេះអឺរោអាហ្នឹងអឺអាអើយសោះអើយអាយយកលើមកអើយមែនទេមកអើយអើយអើយអញអាអឺអឺលត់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 អាចឲ្យម៉ែលត់អើយលត់លត់អើយចង់អញមកហើយអើយស្វាយហ្នឹងថាស្វាយមានត្រីអញស្វាយហ្នឹងហើយកណោមកហើយជិះម៉ូតូមកតែក្រោយអញក៏លូដែរក្បាលឡៃមួយហ្នឹងយ៉ាប់ណាស់ អើយមិនដឹងស្អីទេអើយ មកលេអីវ៉ាន់លេមកអាំងរៀបចំចោះអើយឯងឯងបោះចោលកូនឯងឃើញដែរបាក់បែកអស់លីងឯងរបស់ហ្នឹងរបស់មានគុណតែ ពេញវាពេញអីនេះ ចាំឯងមកដល់សប្ងៃហ្នឹងតែតែហ្នឹងតែហ្នឹង ថ្ងៃនោះបានត្រីចាំមើលចាំអង្គុយមើលទេ កូនណយកូនណៃតែខ្លាចអីកូនណយអារឿងឆក់ត្រីវាខុសច្បាប់វាខុសច្បាប់ហើយហើយខែជុំខែភ្ជោប៉ូលីសណាអង្គុយតាមមកតាមចាប់យើងណនៅតែវត្តប៉ូលីសមកយាមមកធោឯងរេស្អែភ្លើងដែរមើល ថាវាមិនថាពលិសចាប់ទេតែសាច់តែម្ចាស់ស្រែគេមកឃើញអីវ៉ាន់ ឯងមកឆក់ត្រីឯងមិនមកជួនស្រែណានិយាយត្រែត្រែត្រែ ខ្សែភ្លើងណាខ្សែភ្លើងណាគេនោះក៏ អញមិនប្រាប់ឯងការខ្មោចម៉ែនៅរស់មិនបាក់ដែរឯងចឹងទេអញនាំមកឯក្បាលឯងមួយតើពិបាកណាស់រងឯងកូនមួយដូចមានកូនរាប់រយនាក់ចឹង ខ្សែភ្លើងយកមកដូចខ្លាច់ខ្លី រាយមកហើយអាគុយឲ្យយកមកដែរ អឺ ម៉េចអឺយាយនឹងពឹងអីកើតមើលនេះតាមមកនឹងឡើយអា ហើយចង់ឲ្យឯងនោះ រាយខ្សែភ្លើងនេះអីមើលឥឡូវល្មិចឯងទៅយកអាគុយវិញអញងាយអាចុងភូមិឯនោះ អង្គុយម៉ូតូយើងមានសងមើលខ្សែភ្លើងបែក3 4ចាំមើលតឲ្យឯងមើលឥឡូវកាន់កាន់តនោះសិន អើយមានកូនមួយដូចពងក្តរគេចឹងអាមានព្រីមានមកទៀតអើយ ខ្សែភ្លើងចាំមើលដាក់តឲ្យឯងមើលឲ្យឯងចាំលឆក់ចាំយកត្រី គាត់ចាំកូនធាក់ធាក់ អឺថត់អើយ ស្រួលមើលអាអឺតិចតិចកូនតិចតិចសិនអញមើលភ្លើងសិនចូលមកអើយពេញទេអាមើលអាហ្នឹងចំណងស្លាឯងកូនឯងលយអឺអូនងាប់ទៅអារោទីមើលកូនរោថ្ងៃនេះអឺរោអាហ្នឹងអើអាសោះអើយអាយយកលើមកអើយមែនទេមកអើយអើយអើយអញអាអឺអឺលត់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 អាចឲ្យម៉ែលត់អើយលត់លត់អើយចង់អញមកហើយអើយអាចឲ្យម៉ែអើយទៅម៉ែវាឆក់អញចង់ងាប់ហើយឆេបឆេបឆេបឲ្យឈប់យកទ្រុងមកឯងនេះ អត់ត្រីបានទេ មានត្រីណាឆក់អញចង់ឲ្យខ្យល់ហើយ ជុំខ្ជិលហើយទៅបានទៅមកវត្តពីរវត្តគេផងអាស្រូវហ្នឹងវេទនាទៀតផ្លាស់ធំធំចុយយ៉ានេះប៉ុណ្ណេះរើលែកជួសហើយរើផ្ទះហ្នឹងក៏បានបាយក៏បានទឹកផងតាំងពីព្រឹកអើយហត់ចុយយ៉ាចុយពីហ្នឹងឯងឆាក់ត្រីទេម៉ែងទៅពួកហ្នឹងត្រូវខូចអស់រត់ទៅធ្វើស្រែមួយឆ្នាំមិនបាន បាជីឲ្យឆក់បាជីឆក់ដល់ស្រូវល្អមិនបានទេមកអូនហេឯងលោតសិនមើលអញទៅនិយាយឲ្យឯងតិចណែពូឆ្ងល់ដែរស្រូវខ្ញុំធ្វើមិនដែលបានផលថាពួកឯងរហូតហ្នឹងឆក់ឆក់មិនដែលបានម្ដងទេបាជីចុះឆក់បាជីចុះឆក់ឆ្ងល់អាស្រ័យមានត្រីរ៉េតទៅដាក់តាំងសើមិញ អេអូនឯងជាឲ្យឆ្ងល់អញ្ចឹងបើពូមិនឆក់ទេឯងពៀនភ្លើងមានត្រីណាស៊ីបានពូហ្នឹងឯងឆក់គ្រាន់បានត្រីពៀនភ្លើងលួនឯងពៀនភ្លើងរងឯងពិសេសប្រពន្ធឯងមកស៊ីរត់ត្រីពងបើត្រីពងស៊ីទេបើត្រីម្សែស៊ីទៀតត្រីចាំស៊ីទេកុំបានពូដល់ឆក់ឲ្យរងថ្ងៃបានលក់ឲ្យបានស៊ីរងថ្ងៃឯងចេះតែមកថាពូអញ្ចឹង អារឿងប៉ុណ្ណឹងវិញជុំទេបងអារឿងឆក់នេះខ្ញុំឃើញមិនតិចដងទេឃើញតែរហូតតែខ្ញុំមិនថាថាបាយវាកែខ្លួនវាមិនកែត្រូវទៅដាក់ទឹកមកសើមិញឲ្យបងឯងទៅមកឆក់អញ្ចឹងឆក់វាមានត្រីបណ្ណាទៅដាក់ទឹកសើមិញដាក់ទឹកបាជី តែវាជ្រុលពេកឃើញរត់ដងខ្ញុំមិនដែរមាត់ទេទៅលើកហ្នឹងខ្ញុំមកដល់ថាមាត់វាឆក់វាមិនអីទេអាស្រូវនេះវាខូចស្រូវវាយឆក់ទៅកពុនខ្ញុំអីទីត្រីពងបៀស្ទឹងមកកណ្ដងវាយកុំទៅឆក់មកឆក់តាស្រែហ្នឹង អេក្មួយឯងគេនិយាយចឹងគេថាបានណាឯងមើលមកភូមិទាំងអស់ហ្នឹងមិនឆក់តែអញណាពីណាគេមកឆក់ដែរតែឯងមកតតែថាតែអញត្រូវឯងជួនកែងកែងហ្នឹងឯងជាចោលតែអញតែប៉ុន្តែនោះខ្វាយនៅភូមិមកកណោគេឆក់ដូចតែអញដែរហ្នឹងបើអញឆក់មានលុយណាទិញឲ្យកូនអញឲ្យមើលក្បាលប៉ុណ្ណេះចាំវាឯងគេថាចឹងបានណាបើប្រពន្ធឯងស៊ីរត់ត្រីពងបើត្រីពងត្រីផ្សែងស៊ីទេ ចែកអត់អើមចែកអីវាគេថាឲ្យមួយថ្ងៃហើយមកឡើងមកទៅវត្តទៅវាគេដើរទៅឆក់ហ្នឹងឥឡូវចែកទៅមិនជីត្រីជីអីទៅចែកបាត់ហើយមកហើយមក លុយមិនបានចូល5000ហើយ អេអាចចូលបនអញទាន់ងាប់ឯណាអញនៅលីដងប៉ុណ្ណេះ តើថាពួកឯងមិនងាប់ឡើយទេគ្រូថ្ងៃក្រោយងាប់ទៅញាប់បានចូលប៉ុនអញ្ចឹងខ្ញុំចូលប៉ុនហើយមិនបានខ្ញុំបានហូបបណាពូជួយនេះផងបានពូខ្ញុំទៅផ្ទះសិនហើយពួកឯងគិតខ្លួនឯងទៅវាមិនងាប់ហ្នឹងងាប់ថ្ងៃក្រោយមករបរហ្នឹងខុសច្បាប់បើលីចាប់ក៏ឆក់ងាប់ដែរប្រាប់ពួកឯងទៅ។